ថ្ងៃហ្នឹងខ្ញុំមកប្រាប់ពីវិធីយកសោម៉ូតូចេញពីកែម៉ូតូនៅពេលដែលយើងភ្លេចច្រឡំកឹបកែម៉ូតូទៅសោយើងនៅក្នុងកែម៉ូតូហ្នឹងដល់ពេលឥឡូវយើងដោះកើតទៅបងប្អូនកើតអញ្ចឹងសោក្នុងកែម៉ូតូអញ្ចឹងបងប្អូនបាច់ចាំហែកកែម៉ូតូលូកដៃចូលទៅរំតាមបាក់ដែរនេះរដុំអញ្ចឹងហែកអញ្ចឹងហែកអញ្ចឹងយកលូកដៃយកសោម៉ូតូដល់ឥឡូវមិនបាច់ទេឥឡូវមានវិធីថ្មីហើយទៅពេលដែលយើងជាប់អញ្ចឹងបាច់ទៅជើងបងប្អូនបាទសោយើងនៅក្នុងកែម៉ូតូអញ្ចឹងយើងទីមួយយើងត្រូវនេះមកមើលកន្លែងក្បាលម៉ាស៊ីយើងដកក្បាលម៉ាស៊ីនេះដកក្បាលម៉ាស៊ីចេញមកនេះយើងដកក្បាលម៉ាស៊ីចេញមកនេះទុកមកដល់ពេលយើងដកហ្នឹងកុំឲ្យវាឆ្លងភ្លើងបងប្អូនទៅពេលយើងលូកដៃទៅកុំឲ្យវាមានបញ្ហាឆក់អីចឹងហើយបន្ទាប់មកយើងកាច់បូមនេះឲ្យឡើងពីរនេះកាច់បូមពីរហ្នឹងឲ្យឡើងសងខាងបងប្អូនដល់ពេលយើងលូកកែទៅវារឹងអញ្ចឹងយើងកាច់ចឹងហើយយើងកុំលូកដែរបងប្អូនតែគ្រាន់តែយើងលូកកុំឲ្យវាភាសាថ្មីអញ្ចឹងនេះឥឡូវយើងធ្វើតាមចឹងបន្ទាប់មកបងប្អូនយកអាសោថ្មីបងប្អូនសោថ្មីយើងកាច់មកនេះយើងយកសោឆាបានបងប្អូននេះនេះសោឆាចឹងអញ្ចឹងវិធីប៉ុណ្ណឹងបងប្អូន។